លៀងដាលិនបើទាំងអស់គ្នាសុទ្ធសឹងតែជាម្ចាស់ដើមទៀនប្រធានសធាគ្រប់រូបនៅក្នុងឱកាសនេះបើមានសធាជ្រះថ្លាជាអសង្ខារឹកបើចំពោះគុណបរិធនៈត្រៃមានពុទ្ធពធប្រសងជាដើមនៅក្នុងឱកាសនេះបានរតនានិមន្តប្រសងទាំង4ព្រះអង្គដើម្បីធ្វើពិធីចម្រើនព្រះបរិត្តបើយើងគ្រួលើករាសីព្រមទាំងសោតមុនចម្រើនព្រះបរិត្តជាកិច្ចជ័យមង្គលនៅក្នុងកិច្ចហថានេះអញ្ចឹងជាកិច្ចចាប់ផ្ដើមបើមុននឹងធ្វើពិធីចម្រើនព្រះបរិត្តសូមអញ្ជើញញោមថោងឡាយព្រមទាំងញោមសួនសាលីណាបើដើម្បីបានអុចគ្រឿងប្រតិបូជាបរិត្តនត្រ័យបើព្រមទាំងអុចធូបដើម្បីបានបូជាបើបងសូមអធិបអធិប3សរសៃផងបងបបន្ទាប់អំពីការបូជានៅគ្រឿងប្រតិឈឿនលីថ្វាយចំពោះគុណបរិត្តនត្រ័យហើយនៅក្នុងឱកាសនេះខ្ញុំគណៈអាត្មាភាពសូមតំណាងចំនួនមុខឲ្យកូនចៅទាំងអស់គ្នាពុទ្ធបរិស័ទទាំងអស់ដើម្បីសូមឱកាសបានដឹកនាំរៀបចំកម្មវិធីចម្រើនព្រះបរិត្តជាកិច្ចជ័យមង្គលនៅក្នុងឱកាសនេះអញ្ចឹងថ្ងៃនេះជាថ្ងៃពហុ13រោចខែចេសឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី4ខែកក្កដាឆ្នាំ2024ដោយនៅក្នុងឱកាសនេះញោមថោងឡាយព្រមទាំងញោមសួនសាលីណាបពុញាតកូនចៅប្រុសស្រីទាំងអស់ដែលបានរៀននីខាងដើមមេសធិជ្រះថ្លាបានរតនានិមន្តព្រះសង្ឃនិមន្តមកអំពីវត្តអង្គរជុំទាំងពីរព្រះអង្គព្រមមានព្រះអង្គគ្រូសេរីវឌ្ឍនោបច្ចាអធិការវត្តអង្គរជុំព្រមទាំងព្រះអង្គគ្រូធម្មាលង្ការមនីច័ន្ទសុជនបោនិមន្តមកអំពីខេត្តបន្ទាយមានជ័យប្រទេសកម្ពុជាព្រមទាំងព្រះអង្គគ្រូបញ្ញាមនីញានហសៀងហៃនិមន្តមកអំពីទឹកដីនៃខេត្តបាត់ដំបងប្រទេសកម្ពុជាព្រមទាំងខ្ញុំគណៈអាត្មាភាពនៅក្នុងឱកាសនេះដើម្បីចម្រើនព្រះបរិត្តជាកិច្ចជ័យមង្គលបើយើងគ្រួបើលើករាសីនៅក្នុងឱកាសនេះដើម្បីសុំសុខសួស្តីសិរីសុខាអំពីផលបុណ្យដែលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបើបានបំពេញដោយកុសលចេតនាជ្រះថ្លាហើយអញ្ចឹងក្នុងឱកាសនេះមុននឹងចាប់ផ្ដើមធ្វើពិធីចម្រើនព្រះបរិត្តក៏ដូចជានមស្ការគុណបរិត្តនត្រ័យខ្ញុំបុគ្គលណាអាត្មាភាពក៏សូមសម្បួងសម្រងដល់សក្កទេវរាជស្ដេចទេវតាទូសបរមីវត្ថុស័ក្តិសិទ្ធិថតថៃអសាទីទឹកដីនានាជាពិសេសទេវតាជាអាកាសទេវតាភូមិទេវតា
រុក្ខទេវតាអារាមទេវតាព្រមទាំងទូសបរមីវត្ថុស័ក្តិសិទ្ធិថតថែរក្សាក្នុងទីចក្រវាលទាំងមូលសូមអញ្ជើញរតនាយាងមកបដិស្ថាននៅក្នុងទីទឹកដីនៃគេហដ្ឋានរបស់លោកថោងឡាយព្រមទាំងអ្នកស្រីស៊ុនសាលីណានៅក្នុងឱកាសនេះម្យ៉ាងទៀតឱកាសភុនតោទីវៈសង្ឃាយោបពុតពពួកទីពៈនិកោមកមេឃទាំង10000សែនកោតចក្រវាលព្រមទាំងទេវតាដែលថិតថែរក្សានីជ្រុះជ្រោងចលងដងអូគរីបពតាសេមាព្រះវិហារអគីរញ្ញវីនិភពផែនដែនពុទ្ធពីគរីបោរិពតមាត់តពវ័នជន់ព្រះហមពៀនវិមានឧត្តមសមហាឋានសម្រានព្រំជុំចក្រវាវិអន្តលំហសមុទ្រផតអាកាសអវាសព្រះស្ថូបតោបចេតីព្រះសរីមហាពោធិព្រឹកវិហារបោសិទ្ធរតនារាមតាមវត្តពតិមានិកតសាលាចំការស្រែក្បែរស្ទឹងបឹងបួរជួរទន្លេឆ្នេរជលស័យព្រៃកំពតមាត់តពាំងរវាំងជុំជំរំកោះអស់ពពួកទេវតាទាំងឡាយនោះសូមអញ្ជើញរតនាយាងមកបដិស្ថាននៅក្នុងទីទឹកដីនេះផងម្យ៉ាងទៀតក៏សូមអញ្ជើញវិញ្ញាណក្ខន្ធកងវាដូនតាញាតនៅក្នុងសង្សារវដ្តទាំងអស់របស់លោកលោកស្រីមានរាជនាមញោមថោងឡាយព្រមទាំងញោមស៊ូនសាលីណាដែលបានបែកការរំលឹកខណ្ឌកម្មបរលោកហើយសូមអញ្ជើញពពួកញាតបាទសូមអញ្ជើញពពួកញាតរបស់ញោមប្រុសញោមស្រីបងទាំងអស់គ្នាបាទសូមអញ្ជើញអរតនីយាងនិងអញ្ជើញមកបដិស្ថាននៅក្នុងទីទឹកដីនេះផងដើម្បីតាំងចិត្តប្រពបតនមស្ការសមាទានសិលជាមួយនឹងកូនចៅម្ចាស់កិហដ្ឋានគ្រប់រូបបាទសូមឲ្យបានសុខសប្បាយទាំងអស់គ្នាបងណាសូមរត់មិញឈ្មោះនេះនៅរួនកណាណាណាមិញហៅពពួកញាតទាំងអស់ដែលត្រូវជាឈ្មោះបោះញោមទាំងអស់គ្នាបងពពួកញាតដែលស្លាប់ទៅញោមមិនមែនហៅញោមនៅរស់ទេណាបងហៅពពួកញាតរបស់ញោមបើពពួកញាតបើណាកណាកណាបើមិញមិនមែនហៅញោមទេញោមណាបើហៅអញ្ជើញវិញ្ញាណក្ខន្ធដែលត្រូវជាសាច់ញាតរបស់ញោមថោងឡាយសាច់ញាតរបស់ញោមសាលីណាហ្នឹងបងសូមអញ្ជើញមកបដិស្ថានក្នុងទីទឹកដីនេះដើម្បីប្រពន្ធនមស្ការអញ្ចឹងសូមញាតញោមទាំងអស់គ្នាតាំងចិត្តប្រកបដោយកុសលចេតនាជ្រះថ្លានមស្ការគុណបរតនត្រៃជាមួយនឹងខ្ញុំគុណាអាត្មាភាពដោយតទៅអនុមោទនីបងសូមក្រាបថ្វាយបង្គំ3ដងបើដោយសេចក្តីគោរពជ្រះថ្លាទាំងអស់គ្នាបោអីមេហេតិបថុបាទិសាការេហេពុនធានធម្មានសង្ឃានអភិបោជយាបេតាទិនង្គុណវន្តានញ្ចមៃហញ្ចតិខរតានអថាយៈហេតាយៈសុខាយៈខ្ញុំព្រះករុណាសូមបូជាចំពួនព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមិទាននឹងធូជាដើមនៃដើម៣សេចក្តីចម្រើនដើម៣ជាប្រយោជន៍ដើមដល់អ្នកដ៏មានគុណទាំងឡាយមានមាតាបិតាជាដើមផងដល់ខ្ញុំព្រះករុណា
កាលជាអង្គវែងទៅអង្គអ្នកមោតសៈភគវៈតោអរិហតោសម្មាសម្ពុទ្ធអ្នកមោតសៈភគវៈតោអរិហតោសម្មាសម្ពុទ្ធពុទ្ធាសៈអ្នកមោតសៈភគវៈតោអរិហតោសម្មាពុទ្ធាសៈយេអតយេចពុទ្ធាអតីតាចយេចពុទ្ធាអនាមបានណាចយេពុន្ធាអហង្វន្តាមិសាពតិយេចធម្មាអតីតាចយេចធម្មាអនាមបានណាចយេធម្មាអហង្វន្តាមិសាពតិយេចសង្ឃាអតីតាចយេចសង្ឃាអនាគតាបែងចយេសង្ឃាអហង្វន្តាមិសាពតិខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមម្ចាស់ដីព្រមសារីរិកធានអីព្រះពុទ្ធនិងមហាពុទ្ធីប្រឹងដែលគូនឹងលំអោនចិត្តបរិសុទ្ធលើកំបងអញ្ជាលីនិងព្រះពុទ្ធិអរូបតំណាងអង្គព្រះមុខនៃដែលធំនៅក្រុមទីឋាននានានុទាំងអង្គដោយដែងបុណ្យប្រសើរពួរដែលតែងតែរំលួងរំដោះទុំភ័យអន្តរាយសូមឲ្យខ្ញុំបានសង់រួចចាក់ទុំឡាយសន្ត្រូវទួចិនឆ្ងាយសូមឲ្យខ្លាយមកជាមិនសូមតន់ព្រះអរិយមេត្រីសូមបានឃើញធัวប៉ិនសំដោយចិត្តប្រាថ្នាក៏សូមក្រាបថ្វាយបង្គំ3ដងដែលគ្រប់ជ្រះថ្លាហើយសូមតាំងចិត្តប្រកបដោយកុសលចេតនាជ្រះថ្លាដើម្បីសមាទាននៅនិច្ចសលទាំងអស់គ្នាបើឧកាសមៈយ៉ាងផន្តេវិសុងវិសុងរខណថាយៈតេសរណេនសហបញ្ចសិលានិយាចាមៈទុតិយំបិមៈយ៉ាងផន្តេវិសុងវិសុងរខណថាយៈតេសរណេនសហបញ្ចសិលានិយាចាមៈតតិយំបិមៈយ៉ាងផន្តេវិសុងវិសុងរខណថាយៈតេសរណេនសហបញ្ចសិលានិយាចាមៈ
អនុគ្គហង្ខកត្វាសៃឡង្តេថនោភន្តេតមោតស្សាភិក្ខវេតោអរហន្តោសម្មាសម្ពុទ្ធស្សានមោតស្សាភិក្ខវេតោអរហន្តោសម្មាសម្ពុទ្ធស្សានមោតស្សាភិក្ខវេតោអរហន្តោសម្មាសម្ពុទ្ធស្សានមោតស្សាភិក្ខវេតោអរហន្តោសម្មាសម្ពុទ្ធស្សាននមោតស្សាភិក្ខវេតោអរហន្តោសម្មាសម្ពុទ្ធស្សាននមោតស្សាភិក្ខវេតោพุทธังสรณังกัจฉามิพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณังกัจฉามิโตติยัมปิพุทธังสรณังกัจฉามิโตติยัมปิพุทธังสรณังกัจฉามิโตติยัมปิธัมมังสรณังกัจฉามิโตติยัมปิธัมมังสรณังกัจฉามิโตติยัมปิสังฆังสรณังกัจฉามิโตติยัมปิสังฆังสรณังกัจฉามิตาติยัมปิพุทธังสรณังกัจฉามิตาติยัมปิพุทธังสรณังกัจฉามิตาติยัมปิธัมมังสรณังกัจฉามิตาติยัมปิสังฆังสรณังกัจฉามิตาติยัมปิสังฆังสรณังกัจฉามิเตสรณะกหานังปริปุณังอะระหังยัตถังเตปานาติปาตาเวเรมะนิสิกขาปะเตงสัมมาทิยามิเวรมะนิสิกขาปะเตงสัมมาทิยามิอะตินนีอะติยะนีเวรมะนิสิกขาปะเตงสัมมาทิยามิสุราเมรยมะ
ជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិมานิปัญจะสิกขาปัตติยนิสาทุกังกัตวาอปมาเทนะนิจกาลังสมาระคิตเปียงสิเลนะสุขติงยันเตสิเลนะโภคะสัมปติยะสิเลนะนิพุติงยันเตตัสสมาสีลังวิโสทะเยสาธุสาธุสาธุอุตตมังเกนะวันเตหังปาตะปังสงมังปุทธิโยคะลิตาโตสาวปุณโธคะมะโตตังมะมังอุตตมังเกนะวันธัมมัญจตุวิธังบะรังธัมเมโยคะลิตาโตสาวธัมโมคะมะโตตังมะมังอุตตมังเกนะวันเตหังสังขัญตัมมังสังเขโยคะลิตาโตสาวสังโฆขะมะโตตังมะมังปะสมเชิญโยมจักเกหทานปะสมเชิญปะปะเชิญมาคันนี้ปะดำใบบานโบชีปฏิปะปะหอยกันตัดตึกปะกินปะสองปะติดจิตมาลองติดปะបសំឡេងតាល់ទឹកបាទចេញសម្រួលអាយៈបត់វិញចាបសៈមន្តាចក្រវាលេសោអត្រាកេឆន្តុទេវតាសត្វធម្មងមុនិរិយជាសសសនន្តសក្កមោខៈទាំងទេវតាទាំងឡាយក្នុងចក្រវាទាំងឡាយដោយជុំវិញសូមអញ្ជើញមកប្រជុំគ្នាក្នុងទីនេះត្បិតអីលោកថោងឡាយព្រមទាំងញោមសួនសាលីណាកូនចៅប្រុសស្រីទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានរតនីប្រសងទាំង4ព្រះអង្គចម្រើននៅព្រះបរិត្តកាត់គ្រោះលើករាសីចម្រើននៅសិរីសួស្តីសុខានៅក្នុងគេហៈឋាននេះដូច្នេះហើយចូលស្ដាប់នៅព្រះសទ្ធំដែលជាឋានសួគ៌របស់ព្រះអាណាវរណញ្ញាណជាស្ដេចនៃអ្នកប្រាជ្ញវិបតបដិពីហាយៈសពសម្បតិសតិយាសពទុក្ខវិនាសាយៈបរតាំងព្រូថមាំងខលាំងវិបតបដិពីហាយៈសពសម្បតិសតិយាសពភៈសពភៈយៈវិនាសាយៈបរតាំងព្រូថមាំងខលាំងវិបតបដិពីហាយៈសពសម្បតិសទ្ធិយាសពរុគ្គវិនិស្សាយៈបរតังព្រូថមង្គលាំងសូមព្រះករុណាទាំងឡាយចម្រើននៅព្រះបរតជាជិយមង្គលដើម្បីនឹងការពីបញ្ជានៅវិបានគឺសេចក្តីអន្តរាយទាំងឡាយទាំងពួងដើម្បីនឹងឲ្យបានសម្រេចនៅសម្បត្តិគ្រប់យ៉ាងដើម្បីញ៉ាំងទុកញ៉ាំងភ័យ
ញ៉ាងរោគទាំងអស់ឲ្យវិនាសបាត់បង់ទៅរងឱកាសពុទ្ធាងធម្មាងសង្ខាងផរតាំងរតនង្ករោមីអនុមោទនីសព្វកេកាមេចរូបេគិរិសិខរតនេចន្ទលេខេវិមាណេតិបេរដ្ឋេចគិមេអនុវណ្ណកហនេខេហវន្ធមិខេតេភូមិអចាយន្តទេវិជលតលវិសមេយង ពនិយគិតេធន្តាសន្តិគេយង មុនិវរវចនាងសាធัวเมสุนันตุธรรมสวนกาโลยัมปตันตาธรรมสวนกาโลยัมปตันตาธรรมสวนกาโลยัมภะตันตาเนโมตัสสะภะคะวะโตอรหะโตสัมมาสัมพุทธัสสะเนโมตัสสะอรหะโตสัมมาสัมพุทธัสสะเนโมตัสสะภะคะวะตาอะระหะตาสัมมาทัสสะพุทธังสรณังคัจฉามิธัมมังสรณังคัจฉามิสังฆังสรณังคัจฉามิทุติยัมปิพุทธังสรณังคัจฉามิทุติยัมปิธัมมังสรณังคัจฉามิทุติยัมปิสังฆังสรณังคัจฉามิตติยัมปิพุทธังสรณังคัจฉามิตติยัมปิธัมมังสรณังกัจฉามิตติยัมปิสังฆังสรณังกัจฉามิสัมพุทธะอัตถวิสัญจะทุยทัสสัญจะสหัสสะเกนจะสัตตสหัสนิดามิยมิสิรสาหังเตสังธัมมันจะสังฆังจะอัตถเรนะนามิยมิหังนมการาทวาสะเปอุปัตถเวอเนกาอันตรายาปิวินาสามตัวเสสตัวสามปุถีปัญจปัญญาสัญจะจตุวีสานินเมียมิสิรสาหังเตสังธรรมัญจะสังขัญจะอาทะเรนันเมียมิหังนมการานุเพียเวนะหันตวังตเวอเนกันทรายาปิวินาสันตวเสสตัวสามปุถีนวุตรสเตอัตจัตตาเลสหัสเกวีสัตสัตสหัสสานินเมียมิสิรสาหังเทสังธรรมัญจะสังขัญจะอัตเรนันเมียมิหังนมการานุเพียเวนะหันตวาสาเปอุปาตเวทรายาปิวินาสันตวเสสัตโตปหุเตวีมโนสาจมังกะเลียเนอเจนทะยงอากังกะมานาทานังโปรเอมังกะละโมทมังอเสวนาจะเปียเลียนางปานิตานันจะเสวนาโปเจียจะโปชนิยานางเอตัมมังกะละโมทมังปฏิโรจะกตะปญญาตาอัตสัมมาปนัยที่จะเอตัมมังกะละโมทมังเปียวสัจจันจะเสปัญจะวินโยจะสเสขิตาสุเพียสิตาจะเยียเวียจาเอตัมมังกะละโมทมังเมียตาปิโตปาทานังโปตเตียราสสังคะหอนาคุลาจะ
กัมมันตาเอตัมมังคะละโมตัมมังเทียนานจะธรรมจริยาเนกานังยะสังฆะอนวาจีเนกามานิเอตัมมังคะละโมตัมมังอารตัยวิรตัยปาปามาจะปานาจะสัญญโมอัปปมาโทจะธรรมเมสุเอตัมมังกิรโวจะนิเวียโตจะสันโตเตจะกตันยุตากาเลนะธรรมาสวนังเอตัมมังคะละโมตัมมังคันจะสวจาสตาสนานังยะเตียสนังกาเลนะธรรมสาคาชาเอตัมมังคะละโมตัมมังตะโปจะพระมจริยันจะอริยสัจจานะเตียสนังนะเปียนะสันอริยะจะเอตัมมังคะละโมตัมมังโพธาสโลกธรรมเมเจตังยาสนกังปฏิอาสาวกังวิริจังเขมังเอตัมมังคะละโมตัมมังเอตังนะสาภาธรรมปราชิตาสาภาตสาเถงกาชาติตันเตสังมังคะละโมตัมมันเตปานิเทียนตอมปานทายะตถาคตาสัตสปารมิยาสัมปารมิยาสัตสปารมังสัปปารมิยาปัญจมหาปเรจาเกเตสาจริยาปาชิมาภเวกาเพียวาการเตงเจียตังอภินัยขมนางปเทียนจริยังโพธิปานลังเกเมียยตานเยนาปฏิเวทังนวโลกรธรธรรมเมติสาเปปิเมปโธกุเนอาวาเจตวาเวสารันตเรสติเยมราเตงปเรตังกรันตาอายสมาอานันทเทโรวิยการัญญเจตังอุปาทเปตวากอติสตสหัสเสจักกวาเลสเตวตายาสานัมริยามปุเรโรเกียมโนสตเพกสัมโพตันติวิธรรมพยังแค่ประมาณตระเทียเปสิปเรตันตังเยียนิทัพพูตานิสมากตานิพรมเมียนิเวียเยียนิวะอันตะเลเคตถาคตังเทวมโนสโปจิตังโปทังธรรมังสามสุวาติหอนโตเมตัญญสัพพโลกัสมังเมียนะสัมเพียวเยปริมาณังโอทังอโทเยทังอเวรังอสปาตังเตทันจรังนิเสนโนเวียสยานโนเวียเยวตาสวิคตมะโทเอตังสเตงอเตทัยธัมมเมตังวิหิรังอิธัมมิยะตะเตนจานุปกัมมะเสเตสเนนะสัมปันโนกาเมสวินัยเคเตังในเจตุคาปะสัยยังปุณะเรตุเตตยันจากุมาเอกเรียเจียเรสวันโนปทวะปะเปียสาวตังตังนมาสามีเรสวันนางปทวะปะเปียสังตยาจโกตาวิเรมติวะสังเปรียมนาเวทกสาปธรรมเมเตเมนะโมเตจะมังปาลยานตุนมาตุโปธิยานังนมาตุโปธิยานโมวิโมตานังนโมวิมนปเรตังกาตวามโรจรติเอสนาเปติยันจากุมาเอกเรียเจียเรสวันโนปทวะปะเปียสาวตังตังนมาสามีเรนตยาจโกตาวิเรมรัตเงเยเปรียมนาเวทกสาปธรรมเมเตเมนะโมเตจะมังปาลยานตุนมาตุโปธิยานังนโมยโมตานังนโมยโมติเยมังสาวปเรตังกาตวามโรเวียสมกัปปยิติสักตุมาโพธรตนังอสทังอิตังเทวมโนสานังโพธเตเจนะสติ
នាណាសន្តបតវិសាពេទុក្ខាវោបសមេនុទេសកតវាអត្តមង្គលังបរិឡាឧបសមណังធម្មទេចេនសតិនានាសន្តបតវិសាពេភយាវោបសមេនុទេសកតវាសង្ឃរតនังអសថាងឧត្តមង្គលังអោណយังអោណយังសង្ឃតេចេនសតិនានាសន្តបតវិសាពេរោគាវោបសមេនតុទេណតិមេសរណังអញ្ញังពុទ្ធោមេសរណังវរังឯតេនោតទេចយមង្គលังណតិមេសរណังអញ្ញังធម្មោមេសរណังវរังឯតេនសាចវាចេនោតទេចយមង្គលังណតិមេសង្ឃោមេសរណังវរังឯតេនសាចវាចេនោតទេចយមង្គលังយ៉ាងកេញចរតនังលោកេពុទ្ធសមังណតិតសមាសោទេបវន្តទេយ៉ាងកេញចរតនังលោកេវេចតិវិវិធังពុទ្ធរតនังធម្មសមังសោទេបវន្តទេយ៉ាងកេញចរតនังលោកេវេចតិវិវិធังពុទ្ធរតនังសង្ឃសមังណតិតសមាសោទេបវន្តទេយន្ធុនិមិតังអវមង្គលัญជយោចាបាបកោទោសុពិនังអកន្តังពុទ្ធានុភិយវេនធម្មានុភិយវេនសង្ឃានុភិយវេនវិញ្ញាសមេរតោខបតាចនេតោខបយបតាសោកាហន្តសាពេពិបាលិណោអេតាវតាចាមេសម្បទាំងបុញ្ញសម្បទាំងសាពេទេវានមោតានសាបសម្បតិសិទ្ធិយាទានាសន្ធិយសិលังរាខានុសាបតិអភិវនិយភិរតាហន្តកាចានុទេវតាកតាសាពេពោធិបលបតាបច្ចេញយមបលអរហន្តានាយតេចេនរខង្វន្ធិមេសាពេសោចយងទេវមនោសានាយោតបរាជិតោមានសមន្តាទ្វេតសិយោចនេខន្តិមេតាទេថាណាវេថងសេតវានិចាគមាវិវេសង្សរន្តោទេបច្ចាខងវិសោទយិបរិយាបានារិសោតានង្ហិតាតកេចាងវិសោទេតវាបរិតានតានភេណាមេចយន្តោបោធិយាមូលេសក្យានង្ទវងវិជយោជាយាទិយមង្គលេបរាជិតបានឡង្កេសេសេបតវិបោករេធិណាងអកបតោបមោទិសនាខតាំងសុមង្គលាំងសុពភាតាំងសោតិតាំងសុគណោសមោតោចសិយេតាំងប្រមចារេវិជាកម្មាងបតិយខិណាងបតិយខិណាងមនោកម្មាងបនិតិទេបតិយខិណាបតិយខិណានិកតវាទេបតិយខិណេមង្គលទាំងពួងចូលមានដល់អ្នករាខន្ធសាបទេវតាទេវតាទាំងអស់បីបាយសានៅអ្នកសពពុទ្ធានុភាពវេអ្នកដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសពធម្មាដោយអនុភាពនៃព្រះធម៌ទាំងពួងសពសង្ឃានុភាពវេអ្នកដោយអនុភាពនៃព្រះសង្ឃទាំងពួងសទ្ធាសោតិបវន្តទេសួស្តីទាំងឡាយឲ្យបានសពកាលសពវេលាអត់តំណាងឲ្យពុទ្ធបរិស័ទទាំងអស់គ្នាគ្រប់រូបបើដើម្បីបានរតនានិពន្ធព្រះអង្គគ្រូទាំងពីរព្រះអង្គគឺព្រះអង្គគ្រូធម្មាឡង្កបណីចន្ទជនក្រុមទាំងព្រះអង្គគ្រូបញ្ញាបណិញានហសិង្ហៃដើម្បីបានផ្ដល់ជាអវាទក៏ដូចជាសម្ដែងនៅធម្មកថាខ្លីៗដើម្បី
បញ្ញាបញ្ញុលពុទ្ធបរិស័ទនៅក្នុងឱកាសនេះជាធម្មទានបងប្អូនជាមួយព្រះអង្គដាស់10នាទីបើទៅបានដល់ជាពុទ្ធបរិស័ទធម្មទានតាមចិត្តដើម្បីស្ដាប់នៅក្នុងទេសនាដល់សេចក្ដីចាស់ក្នុងឱកាសនេះទៅទៅទៅណាខាងមុខនេះសូមតាមទានមុនអ្នកខ្ញុំកណាសូមក្រាបថ្វាយអង្គមពរចំបីនៃប្រាថ្នាត្រៃដោយសេចក្តីគោរពសេចក្តីជ្រះថ្លាសូមក្រាបថ្វាយអង្គមពរគណៈកូនចាស់បងគ្រូគ្រូគ្រប់ព្រះអង្គសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាទាំងអស់ជាពិសេសគឺញាតិញោមដែលជាសម័យដើមទានធានដើមបនចាស់កែឋាននិងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាពោដោយក្តីរាប់អានពរអាត្មាភាពថ្ងៃនេះថាមានកិត្តិយសចឹងណាញាតិញោមថាមានកិត្តិយសបានជួបញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាហ្នឹងហើយហើយទី2អូឡូកានទី2មកញាតិញោមស្ដាប់បានទេញាតិញោមហ៎ហ្នឹងហើយស្ដាប់បានហើយហើយឥឡូវនេះពេលវេលាខ្លីមិនសម្បូរទេណាពេលវេលាខ្លីមែនទែនអញ្ចឹងញាតិញោមបានបំពេញនៅសេចក្តីល្អបុណ្យកុសលដល់ប្រសើរក្រៃលែងថ្ងៃនេះជាពិសេសគឺសទ្ធាជ្រះថ្លារបស់ញោមណាហ្នឹងវិញហ៎ចាអើអើបើណែអានេះសំឡេងដូចល្អជាងហ្នឹងញោមអីអូខេអត់កាន់នេះមកដល់នេះទៅណែអឺដាច់ធัวបាត់ហ្នឹងញោមណែញោមសบายចិត្តហ្នឹងញោមថ្ងៃនេះអត់នេះសบายចិត្តហេតុអីក៏សบายចិត្តញោមបានជួបណាជួបពុភៈជួបប្រសងបើគុនចាស់អង្គគ្រូចន្ទសជនតែពងអាត្មាពងអាត្មាថាញាតិញោមពេលញាតិញោមជួបប្រសងជួបអាត្មាអីញាតិញោមថាជួបគុនចាស់ទាំងរស់ជួបទាំងរស់មែនទេតែរស់បានជួបគ្នាហ្នឹងហើយហើយមែនទេតែអាត្មាក៏មិនជាអ្នកថ្មីអីទេញាតិញោមអីហ្នឹងញាតិញោមខ្លះថ្មីប៉ុន្តែញោមចាស់ទៀតញាតិញោមដោយច្រើនក៏បានជួបហ្នឹងហើយហើយជួបនៅណាញោមពុតរាំងសៃនៅវត្តធំហ្នឹងហើយជួបនៅវត្តមិនអស់ចិត្តមកជួបនៅគេឋានញោមទៀតជាសេដ្ឋាភិបាលបានមកស្គាល់ទឹកដីរបស់ញាតិញោមនៅដំនេះគេហៅអីញោមSan Diego San Antonio អូ San Antonio ប៉ុណ្ណឹងហើយហើយញាតិញោមបានជួយមកច្រើនពពេញបន់រួមគ្នាហ្នឹងហើយម៉ាញាតិញោមខ្លះថាកណារៀងនៅឆ្ងាយប៉ុន្តែបើអាត្មាស្មាថាអាត្មាឆ្ងាយជាងញោមទៀតហ៎អាត្មាតរំបានមកជួបញោមជិះយន្តហោះអស់រាប់ពាន់ដុល្លារណាញោមដូចជាតាពីស្រុកខ្មែរមកនោះណាឆ្ងាយជាងឥឡូវអាថ្មឆ្ងាយណាស់ហ្នឹងហើយចង់និយាយអញ្ចឹងណាញាតិញោមខ្លះកន្លះម៉ោងមួយម៉ោងអីមិនឆ្ងាយទេអាថ្មខំស្កាត់មកជួបញាតិញោមហើយហ្នឹងណាអញ្ចឹងគឺសប្បាយចិត្តត្រេកអររីករាយបានគុណចាស់អង្គគ្រូវត្តអង្គជុំពោ
ជាឋានៈដឹកនាំឋានៈដឹកនាំគឺទៅកងឡានណាញោមដឹកនាំមកដល់បួនណាដឹកនាំនេះគឺកងឡានបើអត់មានលោកដឹកនាំមកទេមិនដល់ទេហ្នឹងហើយញោមចាស់ទៀនអីហ្នឹងចាស់ខ្លាំងបើណាស់ក៏អាត្មាតាមពេលទៅមិនត្រូវបានមកទេញោមថាអត់តើប៉ុន្តែអង្គគ្រូនេះថាត្រូវទៅមកត្រូវទៅមកហើយញោមចាស់ប៉ុន្តែឥឡូវមិនបាច់ទេសបុតយន្តហោះមិនមកមិនបាច់កុំខ្វល់ទិញថ្មីហ្នឹងហើយបានទិញថ្មីមែនបងពីពេលវេលាថ្មីហ្នឹងហើយអញ្ចឹងជាបនចិត្តកសលណាស់ខ្ញុំបានជួបជុំគ្នាហើយក៏ជូនបនញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមានសទ្ធាមានដូចថាការត្រួតត្រងទំនុកបម្រុងដល់ស្រុកខ្មែររបស់យើងហ្នឹងហើយញាតិញោមខ្លះបានមកផ្ទាល់អីអញ្ចឹងការអាត្មានៅស្រុកខ្មែរក៏បានបញ្ជូនអីទៅហើយដល់ពេលអាត្មាភាទាំងពីរព្រះអង្គបាននិមន្តមកដល់ក៏ញាតិញោមបានមានស្រងសម្បត្តិមានអីដូចច្រើនណាប្រុកមិញតោកតោកគ្នាដូចដាក់បាតហើយហ្នឹងហើយអញ្ចឹងសូមជូនបងកសលញោមប្រុសស្រីគ្រប់គ្នាអាត្មាចង់សម្រាប់ពួរតេតតងតនឹងសេរីសួស្តីញាតិញោមពួរញាតិញោមពេញបនពេញកសលដើម្បីបានអីញាតិញោមបានសេរីសួស្តីបានបនកសលហ្នឹងហើយហើយបនកសលសេរីសួស្តីនេះមែនទែនទៅគ្មាននរណាដែលអាចពេញឲ្យយើងបានទេក្រៅពីខ្លួនយើងណាញោមអីកូនកូនអីនេះល្អមែនទេអ្នកកូនចៅញាតិញោមនេះស្ដាប់ខ្មែរបានទេ you can understand everything what I'm talking oh, good good yeah we are very happy today we have come from very far to join this great event especially so happy to see all of you you are young generation but really great that you followthe tradition and culture. Actually, our Cambodian culture is very unique and priceless, very invaluable. So we should be proud of ourselves as a religion, as a tradition. So it's very great. And what I'm trying to talk now, that is what we are doing is to gain the blessing. ញាតិញោមអីញោមណាអាត្មាឃើញកូនកូននេះចង់ឲ្យបានគេយល់ដឹងថែមហើយអាត្មាណាចង់បញ្ជាក់ពីសេរីសួស្តីញាតិញោមណាព្រោះយើងធ្វើសេចក្តីល្អបនកសលគឺដើម្បីបានសេរីសួស្តីអញ្ចឹងទៅសេរីសួស្តីមានតែ3កលឹះធំធំទេហើយនៅក្នុងខ្លួនរបស់យើងញាតិញោមថាសេរីសួស្តីពេលព្រឹកនៅត្រង់ណាសេរីពេលថ្ងៃនៅត្រង់ណាហើយពេលល្ងាចនៅត្រង់ណាញាតិញោមធ្លាប់ចេះដឹងហើយណាណាជាពិសេសបនចូលឆ្នាំគេតែងសួរហើយហើយមែនទែនទៅមិនមែនសេរីសួស្តីទៅពេលចូលឆ្នាំគឺថារៀងរាល់ថ្ងៃណាញោម24ម៉ោងធ្វើយ៉ាងម៉េចឲ្យយើងបានសេរីសួស្តីសុខចម្រើនហ្នឹងហើយអញ្ចឹងដើម្បីបានសុខបានចម្រើនសេរីសួស្តីត្រូវធ្វើសេចក្តីល្អព្រោះសេចក្តីល្អតាមណាខ្លះ you know the three blessing that we mentioned the question raised what is the blessing in the morning and what is the blessing in the afternoon and what is the blessing in the evening So if you complete all these three things, it will be the whole day, the whole time for the blessing. So the blessing in the morning refer to, you know, our face. When we get up, we have to wash our face. But the main thing is that our face refer to our speech. You got it? Our face is important is our speech.So when you speak politely, when you speak truth, when you speak nicely, so you will gain blessing. So if you speak
harsh speech or impolite word, so it will not be blessing. Like you scold someone, you make accusation to other people, so there is no peace, right? So only the bad thing will happen. So when you want to gain happiness, you should speak politely and speak the truth. This is the first one. And the second, the blessing in the afternoon refer to the chest here, right here. So what is the chest? It refers to our heart. Heart is our mind. So as long as our mind is good, so we are a good person and we will have a blessing. And the third, the blessing in the evening refer to our food. Food or feet? Yeah? It's feet. Feet, yeah, it's feet. So it refer to our bodily action. So when we are doing good as a bodily, like our hand, everything that you don't harm, you don't violate anyone, so you don't make any violence, so it will be peaceful. So to gain the blessing, we cannot pray from another thing. It's only from ourselves that you have to do with the bodily action, verbal action, and mental action. So you have to be aware and observe every action, so you will be blessing. Some tradition like the man blessing and the man chanting, it just kind of remind. And even you cannot understand our Pali that we are chanting at the moment, but actually the meaning of the chanting is to inform everyone to do good thing, so you will have a happiness in our life. What I'm talking, you good, you got it right? Okay, good, thank you. ថ្មចង់ជាអំពីសេរីសួស្តីណាដើម្បីបានសេរីសួស្តីសុខចម្រើនគឺយើងក៏បីធ្វើល្អហើយធ្វើល្អធ្វើតាមណាខ្លះញាតិញោមធ្វើតាមផ្លូវកាយកាយយើងមិនប្រព្រឹត្តអំពើណាដែលឆ្កួមឆ្កូងទៅលួចទៅឆក់ទៅផ្លន់អ្នកដទៃបានន័យថាយើងមានសិលណាញោមនឹងតាមកាយហើយវាចារបស់យើងញាតិញោមសំខាន់ណាវាចារប្រសិនណាបើយើងនិយាយពាក្យកំរោះកំរើយទៅគោះបោះបោកហើយជាពិសេសគឺជាបន្តិចប្រាសាគ្នាអីហ្នឹងបានសេរីទេញោមបានសេរីទេអត់បានសេរីសួស្តីទេប៉ុន្តែយើងនិយាយពាក្យពិរោះពិសាណានិយាយពាក្យនិយាយពាក្យសច្ចៈណាណាទៀងត្រង់អីចឹងទៅគឺយើងបានសេរីសួស្តីហើយចិត្តរបស់យើងក៏មិនជាចិត្តចំណានឬសាបៀតបៀនអ្នកតីអីទេគឺថាចិត្តយើងមានមេត្តាចិត្តយើងមានករុណាគឺបានសេរីសួស្តីហើយអញ្ចឹងសំខាន់គឺកាយវិជ្ជាចិត្តរបស់យើងបានល្អប្រសើរគឺយើងបានសុខបានចម្រើនសូមអនុមោទនាសាធុមន្តក្នុងគ្រូណាពេលដូចខ្លីដែរញោមណានៅនៅប្រមាណនាទីទៀតសូមចូលរួមក្លីទេសូមថ្វាយគុំព្រះអង្គគ្រូជាពិសេសព្រះអង្គគ្រូចាតកាវត្តអង្គជុំព្រះអង្គគ្រូប៉ោមហើយព្រះអង្គគ្រូហាក់សិង្ហៃមិនមកពីចិនទេមកពីកម្ពុជាណែបណ្ណាមដោយចិនណាខ្ញុំណែសៀងហៃហ្នឹងឯងប៉ិនលោកថាមិនចិនទេសៀងគឺសៀងមហោបអាហារសម្រាប់ឆាន់ជាមួយបបរទៅសូមចម្រើនពរញាតិញោមទាំងអស់គ្នាបានជើញជុំគ្នាល្អណាស់ថ្ងៃនេះដូចនៅវត្តដែរបងណានឹងច្រើនជាងនៅវត្តផងណាសិលមិញប្រហែលនេះថ្ងៃនេះច្រើនបានជុំគ្នា
ដោយមានទឹកចិត្តសទ្ធាជ្រះថ្លាពី family គ្រួសារញោមថងថងឡាយបើហើយនឹងញោមសួនសាលីណាហើយនឹងកូនចៅបងប្អូនញាតិមិត្តទាំងអស់បានជុំគ្នានៅក្នុងពិធីចម្រើនព្រះបរិត្តដើម្បីបានសិរីសួស្តីជ័យមង្គលដល់ក្រុមគ្រួសាររបស់ញោមផងដើម្បីបានសម្រាប់ជាបុណ្យកុសលក្នុងជីវិតរស់នៅទាំងអស់គ្នាមិញបងគ្រូហាសិង្ហៃសំដែងធัวស្ដាប់បានហើយណាញោមណាសិរីសួស្តីកើតពីអីហ្នឹងសរុបជារួមកើតពីកាយកម្មល្អទៅធ្វើតាមផ្លូវកាយវាចិត្តកម្មល្អកើតតាមផ្លូវសំដីវាចាហើយមនោកម្មល្អកើតពីបេះដូងពីចិត្តក្នុងប្រាសនារបស់រឿងចូលឆ្នាំនោះខ្ញុំដឹងហើយសួស្តីពេលព្រឹកនៅមុខមុខមានមាត់ព្រឹកឡើងធម្មតាយើងឃើញគ្នាយើងអរុនសួស្តីណា Good morning ហើយបើយើងចាប់ដើមនឹងជេរបញ្ចោកូនចៅឬក៏ជេរអ្នកណាអ្នកណាហ្នឹងសិរីសួស្តីអង្ការបានទេហើយនៅពេលថ្ងៃក្តៅទៅមានកសែងចលក់ទឹកជូរដើមទ្រូងនៅតាមស្រុកស្រែយើងហើយក៏ជានៃត្រង់តែនៃធៀបគឺបេះដូងមានចិត្តល្អហ្នឹងមនោសុចរិតហើយពេលប្រឡប់យកមុននឹងចូលគេងអ្នកស្រែចម្ការគេឡើងទៅគេងគេលាងជើងក៏ជាសិរីសួស្តីនៃត្រង់តែនៃធៀបគឺធ្វើល្អតាមផ្លូវកាយចឹងពពុទ្ធសំដែងថាសុណាខតាំងសុមេនកលាំងសុពភាតាំងសហតិតាំងសកណោសមហតោចៈពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិត្តពេលនឹងឈ្មោះថាជាណខតរិកល្អជាមង្គលល្អជាពេលភ្លឺស្វាងល្អជាពេលនៃអរុនរះល្អជាខណៈល្អជាយាមល្អចឹងថ្ងៃណាក៏ថ្ងៃល្អដែរឲ្យតែយើងធ្វើពើល្អណាស់បានទេយកម្ចាស់ផ្ទះបើហើយថ្ងៃណាក៏ថ្ងៃចង្រៃណាឲ្យតែយើងធ្វើរឿងចង្រៃហ្នឹងឯងដូចថ្ងៃមុនឃើញអង្គញាក៏បាញ់គេងប់អស់ពីរនាក់នោះកណេះហ្នឹងឯងថ្ងៃណាឲ្យតែធ្វើបាបគឺថ្ងៃចង្រៃហើយហ្នឹងតែបើធ្វើបុណ្យធ្វើល្អគិតល្អនិយាយល្អគឺសេរីសុខស្ដីខាតឡើងហើយហើយមិនថាបាបបុណ្យនៅតែវត្តមែនទេយកខ្លះចូលវត្តថាក៏និយាយតាមគេខ្លាចបាបនៅវត្តចុះនិយាយនៅផ្ទះអត់បានទេចុះអញ្ចឹងបាបបុណ្យវាមិនមែននៅនឹងវត្តមិនមែននៅផ្ទះទេនៅនឹងចិត្តយើងឲ្យតែយើងធ្វើល្អនៅកន្លែងណាបាបវាកើតកន្លែងនឹងតោះនេះចឹងខ្ញុំអញ្ចឹងនេះគឺជាខ្លឹមសារមួយដែលយើងគួរយល់ដឹងនៅក្នុងពុទ្ធសាសនាពីពួកកន្លងមកយើងមានមង្គលភាពផ្អើលហើយរត់រោសេចក្តីសុខក្រៅខ្លួនឯណេះឯណោះទៅវាផ្លេចថាសេចក្តីសុខក្តីសេចក្តីទុក្ខក្តីវាកើតពីខ្លួនយើងទាំងអស់ហ្នឹងហើយអញ្ចឹងយើងធ្វើបុណ្យយើងខ្លួនឯងអ្នកបានបុណ្យអត់មានពីណាមកបានជំនួសយើងទេអញ្ចឹងបានសរសើរម្ចាស់បុណ្យគ្រប់គ្នាហៅកូនហៅចៅហៅញាតិហៅមិត្តរួមគ្នាហើយម្យ៉ាងចង់ឃើញប្រសង់នៅស្រុកខ្មែរហ្នឹងហើយកុំថាំងសប្បាយចិត្តណាស់បានជួបពីគុណទាំងរស់
កុំថាយើងខ្លះគាត់អត់ចេះនិយាយចាំចាំគាត់ចង់និយាយថាសប្បាយចិត្តដែលបានជួបនិគុណផ្ទាល់តែគាត់រអាពាកផ្ទាល់វាមិនឃើញទៅសប្បាយចិត្តបានជួបនិគុណទាំងរស់លោកនៅលប្រហោងពោះហ្នឹងមិនចឹងចុងក្រោយថ្មចង់ឲ្យញាតិញោមបានដឹងថាជីវិតកុហកមិនដូចអ្នកបួសទេបងហើយកុហកនេះប្រពន្ធសំដែងថាសេចក្តីសុខរបស់អ្នកគ្រប់គ្រងផ្ទះនេះមាន4ទី1សុខព្រោះមានទ្រព្យសម្បត្តិលុយកាក់ហ្នឹងបងមានញោមខ្លះការជំងឺអត់លុយដែរបងមែនទេអញ្ចឹងដល់ពេលមានលុយកាក់មានទ្រព្យសម្បត្តិគាត់មានសេចក្តីសុខហ្នឹងហើយហ្នឹងទី1ព្រះអង្គសំដែងថាអតិសុខសុខព្រមមានទ្រព្យហ្នឹងហើយអាហ្នឹងយើងនិយាយឲ្យនិយាយស្ដាប់ទៅគឺព្រះអង្គសំដែងថាជាសេចក្តីសុខមួយទី2សុខព្រោះការចាយវេទ្រព្យសម្បត្តិបើញោមខ្លះរីកពេកអត់មានសេចក្តីសុខវិញទេហ្នឹងមែនទេញាតិញោមរីកមែនទេញោមខ្លះរហូតដល់សំបីតែសុខភាពខ្លួនឯងអត់គិតទេហ្នឹងរីកកំណាញ់ហើយសម័យព្រះក៏មានដែរហើយសតិជើងឆ្មាណាណាហ្នឹងអាទេសជិះតែកាចាស់កាចាស់ខោអាវស្លៀកពាក់តែកាចាស់កាចាស់ស្បែកជើងអាឆ្វេងនឹងពីរក៏មានដែរបងខោអីសត្វតែហៃគូតអស់ដេមដឹងប្រមាណប៉ុណ្ណាទេហ្នឹងតាមពិតឲ្យអត់មែនអត់ទេមានទ្រព្យដីស្រែចម្ការអីអីហូហែឡានវិឡាអីប៉ុន្តែក៏ទីអញ្ចឹងក៏អត់មានសេចក្តីសុខអីចឹងបានពុទ្ធថាសេចក្តីសុខទី2របស់កុហកហ្នឹងថាសុខព្រោះចាយវេទ្រពចាយវីក្នុងរឿងទី1សងបំណុលចាស់គឺយើងចិញ្ចឹមមាតាបិតាទី2សងបំណុលថ្មីចិញ្ចឹមបុត្រធីតាទី3បោះទៅក្នុងជ្រោះចិញ្ចឹមខ្លួនឯងភិយាស្វាមីទី4កប់ទៅក្នុងដីគឺធ្វើបុណ្យធ្វើទានដូចថ្ងៃនេះអញ្ចឹងអញ្ចឹងការចាយវេទ្រពហ្នឹងក៏សំខាន់ហើយធ្វើឲ្យយើងមានសេចក្តីសុខក្នុងជីវិតរស់នៅទី3សុខព្រោះមិនជពាក់បំណុលគេនឹងបើយើងជពាក់មានការងារអត់អីណាបើព្រឹកណាក៏សវាំងព្រឹកណាក៏សវាំងបំណុលវណ្ណកអានឹងក៏អត់មានសេចក្តីសុខដែរដល់ទី4ចុងក្រោយសុខព្រោះការងារប្រះចាក់ទោសគឺយើងអត់ទៅលួចប្លន់អត់ទៅបំផ្លាញជាតិអត់ទៅធ្វើឲ្យពីណាទឹកភ្នែកសេចក្តីសុខដែលកើតពីការងារសុចរិតត្រឹមត្រូវអានឹងគឺថាធ្វើឲ្យយើងកម្លាំងញាឈាមរបស់យើងគឺថាយើងទទួលបាននូវសេចក្តីសុខអត់ផិតអត់ភ័យអត់បាត់អត់ព្រួយអត់បារម្ភនេះគឺជាសេចក្តីសុខ4ប្រការដែលព្រះពុទ្ធសំដែងថាបើកុហកអ្នកគ្រប់គ្រងផ្ទះមានហើយគឺរមែងទទួលបាននូវសេចក្តីសុខសូមអនុមោទនាតាដោយសារពេលវេលាខ្លីខ្ញុំប្រកាសអាត្មាភាពចូលរួមត្រឹមតែប៉ុណ្ណេះហើយខ្វះខាតយ៉ាងណាសូមប្រគេនដល់អាចារ្យធំដោយខ្លឹមសារនឹងស្រង់ដូចតទៅទី2ជំរាបសួរខ្មែរណាលោកមានអរគុណតបតាមទៅអប់រំ
បស់ព្រះអង្គគ្រូទាំងពីរព្រះអង្គនៅក្នុងឱកាសនេះចឹងខ្ញុំគណៈអាត្មាពីអរជាអ្នកពោស័កសូមបង្ហាញថាចាក់ចែងនេះមុនទៅកាប់ចាក់ចូលជាខ្លាំងគេថ្វាយដល់កាណាចាក់ដល់ព្រះអង្គយុណាមាទីដីទៅជាតាមពុទ្ធានុញ្ញាតអញ្ចឹងក្នុងឱកាសនេះខ្ញុំមានទាំងអស់គ្នាបើមុននឹងយើងបានអតិថិពលកសលទាំងអស់គ្នាកាលតាំងពីទៀនដីពីសាលដីពិធីវនីជាពិសេសបានស្ដាប់នៅវត្តធរអទេសនានៅក្នុងឱកាសនេះដែរកម្មវិធីរបស់យើងខាងឡាយក៏ប្រងតយើងជួនសាលីណាសូមទាំងអស់គ្នាកូនចៅប្រុសស្រីទាំងអស់គ្នាបានលោកគ្រូដោយកសលចេតនាជ្រះថ្លានេះមុននឹងបញ្ចប់ក៏សូមប្រមាយប្រមោកងការមហាកសលទាំងអស់អតិថ្វាយជូនចំពោះពពួកញាតិនៅក្នុងសង្សារវត្តទាំងអស់ដែលបានបាយកាយរំលែកខាងទៅកាន់បរលោកយូរហើយក្តីឆាប់ហើយក្តីជាពិសេសវិបាកវិញ្ញាណដូចវិញ្ញាណរបស់ញោមហងតាត់ប្រោមទាំងញោមតាត់តង្អៀងញោមជាឡាំញោមលេងយកហឹងញោមតែយូអ៊ីញោមហងតៅលោកតាត្រីយាយអ៊ីតប្រោមទាំងពពុញាតទាំងបំពល់សន្តានញាតិក្នុងសង្សារវត្តទាំងអស់ដែលកូនចៅបានមកផ្លាស់ឃើញនៅក្នុងឱកាសនេះទេបបានដឹងឮថាកូនចៅប្រុសស្រីទាំងអស់គ្នាមានញោមឡាយញោមសាលីណាកូនចៅប្រុសស្រីជាប្រធានបានមកពេញបំដោយកសលចេតនាជ្រះថ្លាហើយក៏សូមអញ្ជើញមកព្រៃអទទួលយកនៅចំណែកស្ពនរបស់សាលថ្លៃថ្លានេះបានទទួលហើយក៏សូមឲ្យបានសុខរួចចាក់ទុកទាំងពួងហើយអភិបាលរសាការពារកូនចៅញោមមានទាំងអស់គ្នាម្ចាស់គេហថាក្តីព្រមទាំងពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដែលបានអញ្ជើញបំពេញបំដោយកសលចេតនារួមគ្នាក្នុងឱកាសនេះសូមឲ្យបានសុខបានចម្រើនប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចដោយបំណងប្រាថ្នាដើម្បីអខានឡើយអនុមោទនីក៏សូមតាំងចិត្តដើម្បីអតិពលកសលទាំងអស់អរិយតោដែលជាខ្ញុំសាងសំអាតសំអាងអង្គាយវាចាសំសំទីរួចពីតុខាឆ្លងដល់ត្រង់មហាគោលគឺនៅពីគ្រប់ចងគ្រប់ជាកំបើខ្ញុំមានពីសំនឹងទៀងគំនិតខ្ញុំកើតណាខ្ញុំមានអ្នកផលជាស្ពានដល់ឋានថ្លៃថ្លាសំជូនអ្នកផលចំពោះទៅដល់មេត្តាបៃតាគុណគ្រូជាយាចាជនាតិកា7សំដានជីដូនជីតារួននៅក្រៃណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលកោសលកានសូមសុខសេមសានដល់ឋានគាត់ទុកញោមសូមជឿនយកទឹកច្រូតដាក់ខាងក្រោមបាទបញ្ញាកញ្ញិកោសលកម្មង កតាបេកិរិយាមេកាយេនវិជ្ជាមេអសាតិកសេសុកតាងកតាងយេសន្តាសញ្ញោអន្តិយេចសន្តាអសញ្ញោកតាងបញ្ញាផលំមៃអន្តាបេតិយគីប្រវន្តតេយេតំកតាងសវិតិតំទេនំបញ្ញាផលំមៃយេយេចតានតនជាណន្តតេវិបន្ទវាយវេសយោសាសេលោកាមិយេសត្តាជីវន្តាហារហេតុកាមនុញ្ញាគោជាណសាពេលផតមេមេចេតសាទេទៀនស
លដែលខ្ញុំបានធ្វើហើយព្រះគុណហើយខ្ញុំសាចាអូនទៅផងនៃតាយុតាបិតាខ្ញុំជីតូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិនគ្រប់ពីគុំមកជួបជុំទទួលផលខ្ញុំចង់បានធ្វើនៅអំពើជាកោសលសូមទានឲ្យបានដល់ទុំមិនដល់ឆាយាណាអូសលទាំងអស់នឹងសំទីពឹងលើទេវតាមានចិត្តមេត្តានាំផលាទាំងអស់នេះទៅជូនឲ្យខ្ញុំផងលើកបំណងកំបីព្រេងកូនចៅនៅឯណាមិនប្រហែលបានជូនមកសូមមានចិត្តវិលសប្បាយទទួលយកកូនចៅបានឲ្យដល់បានជូនមករកព្រមព្រៀងបីសុខផលទានសម័យបាននៅសងជាកូនចៅទាំងអស់គ្នាបានបូជាជូនតាឡអមមោទនីសូមញញុំសម្រួលយ៉ាបបតខាង